copiii începând renței, când credeți mai ព្រះធម្មវិនិយវិស័យចន្ទមុនីក៏មានសោតអំពីបាត់លើកតុងបាទចាបាត់តុងសារភញ្ញចាច្រើនទីអំពីអ្វីដែលព្រះអង្គចន្ទមុនីបានសោតនៅក្នុងថ្ងៃវិសាខបូជាពីព្រោះតែយើងខ្ញុំចង់រំលឹកជូនបងប្អូនទាំងអស់គ្នាថាបាត់ទាំងនោះគឺសុទ្ធតែជាស្នាព្រះហស្តរបស់ព្រះអង្គហ្នឹងហើយជួនកាលជែកជួនកាលអាចថាយើងប្រើរបស់ព្រះអង្គតែម្ដងថានឹងគឺជាស្នាព្រះហស្តរបស់ព្រះអង្គ ព្រះអង្គធម្មវិនិយវិស័យចន្ទមុនីព្រះអង្គទេសនាកន្លែងណាភិជ្រើនគឺព្រះអង្គច្រើនតែលើកអំពីសម្ដេចសង្ឃរាជជាគំរូណាហើយតែទៅឲ្យតែតេតតូននឹងវិស័យអប់រំគឺលោកច្រើនតែលើកពីសម្ដេចសង្ឃរាជចាចាសុខហៅបាត់អីគេតើបងបាទនគររាជនោះបងប្អូននឹងគឺជាស្នាមព្រះហស្តរបស់សម្ដេចព្រះសង្ឃរាជតែអូនៗឥឡូវគាត់ហៅបាត់គ្រប់ទង់ជាតិបាត់នគររាជសូមពួរទេវតាទាំងអស់ហើយសំបីតបាត់ គេដែនដីខ្មែរប្រែថាសវណ្ណភូមិចាសូត្រខ្លាំងចាចាលើកតុងដាក់តុងអេខ្លាចអីសូរស្ដាប់អត់ចាសូរស្ដាប់អត់ចាំចាស់សិន នេះខ្ញុំបោសុគន្ធានិងលោកគ្រូដេករៀនសូមនំអានការគោរពនិងជម្រាបសួរដល់លោកឪពុកអ្នកម្ដាយអំពូមីមីងនិងបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូតាមរយៈ Channel YouTube បោសុគន្ធា និង Channel Date Mel TV ចាសុខទុក្ខធម្មតាធម្មតាបាទធម្មតាសុខភាពអីក៏អត់អីដែរបាទអត់អីទេអត់ទេខ្ញុំសួរដោយសារថ្ងៃហ្នឹងឃើញមេជាងសិទុំក៏ថាពេលដែលមេសិទុំរៀងលក្ខស៊ីច្រមុះអញ្ចឹងហ៎ខ្ញុំស្មានថាគាត់មានបល័យអីហោហែសោតទៀតហើយអរេសោតបើកថ្ងៃឡើយហើយចូលចិត្តតែបច្ច្រាសោត ចាសសក្តុកមួយចៃអត់មានបានសូត្របល័យអីទេមានបច្ច័យមុនស្នេហ៍អីមកហើយចាបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺពួកយើងបានមកដល់សាយជាថ្មីម្ដងទៀតនៅអាស្រមលោកគ្រូបុត្រសវងចាសប្រកាន់តែគាត់ចាប៉ុន្តែបច្ចុប្បន្ននេះបានផ្លាយទៅជាវត្តហើយចាអញ្ចឹងនៅទីនេះគឺមានកសាងរូបសំណាកច្រើនដោយដែលយើងខ្ញុំធ្លាប់បានជម្រាបជូនបងប្អូនពីមុនមករួចហើយហើយថ្ងៃនេះបានមានវត្តមាននៅទីនេះម្ដងទៀតគឺដោយសារតែពីក្រោយខ្នងយើងខ្
ព្រះធម្មវិនិច្ឆ័យចន្ទមុនីក៏មានសូត្រអំពីបាត់លើកតុងបាទចាដាក់តុងបាត់ដាក់តុងសារផាញ់បាត់សារផាញ់ចាច្រើនទៀតហើយនៅមានបាត់ច្រើនទៀតដែលដូចអ្នកម៉ូប៉ុន្មានបាត់នេះភ្លេចទៀតបាទចាចាបងប្អូនទាំងអស់គ្នាអញ្ចឹងហេតុអីបានជាមកទីនេះមកថតនៅខាងមុខរូបសំណាក់របស់សម្តេចសង្ឃរាជហើយលើកឡើងអំពីអ្វីដែលព្រះអង្គចន្ទមុនីបានសូត្រនៅក្នុងថ្ងៃវិសាខបូជាពីព្រោះតែយើងខ្ញុំចង់រំលឹកជូនបងប្អូនទាំងអស់គ្នាថាបាត់ទាំងនោះគឺសុទ្ធតែជាស្នាព្រះហស្តរបស់ព្រះអង្គហ្នឹងហើយជួនកាលចេះជួនកាលអាចថា
យើងប្រើរបស់ព្រះអង្គតែមិនដឹងថានឹងគឺជាស្នាមព្រះហស្តរបស់ព្រះអង្គហើយព្រះអង្គធម្មវិនិបស័យចន្ទមនីព្រះអង្គទៅទេសនាកន្លែងណាភិកច្រើនគឺព្រះអង្គច្រើនតែលើកអំពីសម្ដេចសង្ឃរាជជាគំរូណាឲ្យតែតេតោនឹងវិស័យអប់រំគឺលោកច្រើនតែលើកពីសម្ដេចសង្ឃរាជចាចាអញ្ចឹងក្នុងឱកាសនេះគឺយើងខ្ញុំមកដល់ទីនេះដើម្បីជម្រាបជូនបងប្អូនទាំងអស់គ្នាថាប័ណ្ណសារភាញ់ប័ណ្ណលើកតុងប័ណ្ណដាក់តុងគឺសុទ្ធតែជាស្នាព្រះហស្តរបស់សម្ដេចសង្ឃរាជជួនណាតដែលព្រះអង្គបាននិពន្ធនៅក្នុងគម្រប់ខួបនៃពុទ្ធសករាជ2500ចាអញ្ចឹងនៅក្នុងគម្រប់ខួបពុទ្ធសករាជ2500ព្រះអង្គមានព្រះនិពន្ធនេះដើម្បីទុកឲ្យកូនខ្មែរចំនួនក្រោយបានប្រើប្រាស់ពីព្រោះថាព្រះអង្គមិនមែនមានតែស្នាព្រះហស្តនៅក្នុងវិស័យអក្សរសាស្ត្រទេនៅក្នុងព្រះពុទ្ធសាសនាគម្ពីរដីកាគឺមានច្រើនខ្លាំងមែនតើហើយជាពិសេសយើងមាននៅរបស់ទាំងអស់នេះហើយដែលយើងអាចច្រៀងសរសើរលើកតម្កើងស្មូតនៅក្នុងពេលពិធីសាសនានៃព្រះរាជាណាចក្រកម្ពុជាយើងបងប្អូនស្រីអ្វីដែលខ្ញុំគាត់សម្គាល់ហើយគឺមានមោទកភាពខ្លាំងត្រង់ថាចេះសម្ដេចព្រះសង្ឃរាជព្រះអង្គមិនមែនបន្សល់ទុកស្នាមព្រះហស្តត្រឹមតែអាណាចក្រទេគឺពុទ្ធចក្របន្តទាំងព្រមឧទាហរណ៍ដោយថាបាត់តសិសាលាមុននឹងចូលរៀនតែងតែសុទ្ធហៅបាត់ឲ្យគេទៅបាទបាទនគររាជនោះបងប្អូននឹងគឺជាស្នាមព្រះហស្តរបស់សម្ដេចព្រះសង្ឃរាជតែអូនអូនឥឡូវគាត់ហៅបាត់គ្រប់ទង់ជាតិបាត់នគររាជសូមពួរទេវតាហ្នឹងហើយសំបីតបាត់ទីគេដែនដីខ្មែរប្រែខាងសវណ្ណភូមិបាត់ហ្នឹងណាក៏ជាស្នាព្រះហស្តរបស់ព្រះអង្គដែរតែពីមុនផ្ទុះដោយប្អូនអ្នកនិពន្ធប្អូនអ្នកនិពន្ធនឹងតារាចម្រៀងខ្លះគាត់យកទៅបាត់នឹងកលៃទៅជាបាត់ទឹកថ្នោតជូធីមណោតជូដល់ពេលអញ្ចឹងអញ្ចឹងទៅបានជាប្រហែលជាគាត់មិនដឹងថានឹងគឺជាស្នាព្រះហស្តរបស់ផលរផង់ឬក៏យ៉ាងណាខ្វះចន្លោះបាទអញ្ចឹងទៅក៏ខ្វះចន្លោះយើងមិនបន្ទោសទេណាក៏យើងកែតម្រូវទាំងអស់គ្នាតែចង់ឲ្យបងប្អូនកូនខ្មែរថាពេលខ្លះយើងសោតយើងអីអត់ដឹងថានរណាជានិពន្ធតាមពុតសម្ដេចព្រះសង្ឃរាជដូច្នេះហើយបានយើងមកទីនេះដើម្បីថាផ្ដិតយករូបភាពព្រះអង្គផងហើយនឹងហើយបានឃើញទេសភាពផងស្ដាប់ជាពិសេសព្រះអង្គចន្ទមនីលោកសមោតដឹងចាអត្តន័យនៅក្នុងការលើកតុងពុទ្ធសាសនាឥឡូវខាងកុហកយើងដឹងច្រើនហើយបងប្អូនអាចទៅធ្លាប់ស្ដាប់ច្រើនតែខាងអាណាចក្រពុទ្ធចក្រដូចជាលើកសាសនាគេសូត្រមិនខ្មិចចាហើយដាក់តុងវិញគេសូត្រមិនខ្មិចណែដូចសានៅក្នុងអាណាចក្រមានលើកតុងដាក់តុងដែរមែនទេមានក្នុងអាណាចក្រយើងសូត្រលើកតុងដាក់តុងតែមួយបាត់ទេមួយបាត់សូមពួកទេវតាតែមួយបាត់ទេអញ្ចឹងបាត់នគររាជនៅពេលដែលព្រលឹមឡើងយើងមកហូតតុងជាតិយើងឡើងយើងច្រៀងបាត់នគររាជល្ងាចឡើងពេលដែលអូនអូនចេញពីសាលាដាក់តុងចុះវិញគឺយើងសូត្របាត់នគររាជអញ្ចឹងនៅក្នុងអាណាចក្រខាងផ្នែកកុហកគឺយើងប្រើតែមួយបាត់ទេប៉ុន្តែនៅក្នុងពុទ្ធសាសនាគឺមានពីរបាត់បាត់លើកតុងច្រៀងផ្សេងបាត់ដាក់តុងច្រៀងផ្សេងចាបងចាស់អត់ពុទ្ធសាសនាចាបន្តិចបន្តិចមកលើកតុងមានដូចជាសូមលើកតុងជ័យសូមមើលតុងជ័យឆោពាន់រាំងស្័យដែលមានរៀងស្បើអ្វីដែលខ្ញុំសូត្រកាលនោះខ្ញុំអត់ដឹងកាលខ្ញុំកូនណេនខ្ញុំអត់ដឹងថាណាគេនិពន្ធទេកាលនោះនិយាយរួមលោកគ្រូឲ្យសូត្រចាសូត្រទៅចាសូត្រទៅប៉ុន្តែខ្ញុំឈឺតែជុំអ្នកនិពន្ធនោះប៉ាកែម្លេះលើកតុងសាសនាហើយអធិប្បាយអំពីឆោពាន់រាំងស័យរបស់ព្រះសម្មាសម្ពុទ្ធចាឃីវនឹងបានតំណាងឲ្យអីលឿងតំណាងឲ្យអីហុងហែមករហូតទៅហើយពេលយើងច្រៀងបាត់ហ្នឹងគឺយើងដឹងថាតុងសាសនាមានប្រមាណពណ៌ហើយពណ៌នីមួយៗតំណាងឲ្យអីខ្លះទៀតអានឹងលើកតុងជ័យដល់ពេលដាក់តុងជ័យមានអីគេជាតិយើងអ្នកកាន់សាសនាហ្នឹងហើយជាតិយើងអ្នកកាន់សាសនាត្រូវដឹងច្បាស់ថាព្រះពុទ្ធចិនស្រីមកហែមព្រោះខ្លាំងណាស់បងប្អូនចាំសស្ដាប់ព្រះអង្គចន្ទមនីសមុទ្រអីមិនមកយើងរៀនសមុទ្រមួយគ្នាបងប្អូនណាខ្ញុំភ្លេចដែរបើចោលអត់ទេភ្លេចតាមសុំយូអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នាយើងទៅស្ដាប់ទាំងអស់គ្នាហើយយើងបានរំលឹកអំពីព្រះគុណឧបការៈរបស់សម្ដេចសង្ឃរាជជួនណាដែលបានបន្សល់ស្នាព្រះហស្តទាំងផ្នែកពុទ្ធចក្រទាំងផ្នែកអាណាចក្រសម្រាប់ប្រជារាស្ត្រខ្មែរទូទៅគ្រប់ចំនួនប៉ុន្តែសូមលើកទឹកចិត្តបងប្អូនថាបើបានជាស្ដាប់ហើយរៀនទាំងអស់គ្នាផងចាណាអូខ្ញុំមានកោបំណងមួយថ្ងៃក្រោយបើសិនជាមានឱកាសបានទៅដល់វត្តសុទ្ធឬក៏បានទៅទីណាក៏ដោយបើមានឱកាសខ្ញុំនឹងច្រៀងបាត់នឹងនឹងសោតបាត់នឹងនៅវត្តសុទ្ធខ្ញុំទៅច្រើនដងចាហើយគឺឲ្យតែមានកម្មវិធីដូចថាវិសាកបូជាឬមៀកកបូជាព្រះអង្គធម្មវិនិបស័យចន្ទមនីគឺដឹងតែសោតតែចាប៉ុន្តែសោតគឺអត់ចោលទេបាត់លើកតុងតុងដាក់តុងហើយបន្តមកបានលោកស្មូតធរណាដែលតាក់ទងនឹងកម្មវិធីរបស់ដូចមៀកកបូជាព្រះអង្គស្មូតតាក់ទងនឹងអីគេមនីលអានន់ដាក់លុយសង្ខាផ្សេងទៅហើយដល់ពេលថ្ងៃវិសាខបូជាព្រះអង្គស្មូតអីផ្សេងអញ្ចឹងទៅណាចាចាអញ្ចឹងយើងតាមពិត
ធម៌ពីរហ្នឹងគឺក្នុងនាមជាពុទ្ធសាសនិកបើថាយើងជាអាណាចក្រយើងចេះឲ្យសរងពួកទេវតាវិញយើងស្មណាតែបើលើកតុងដាក់តុងបែបពុទ្ធសាសនារៀសចេះទាំងអស់គ្នាបងប្អូនខ្ញុំសន្យាខ្លួនឯងថានឹងត្រូវចេះពីរបាត់ហ្នឹងឲ្យបានចាចាំលើកតុងដាក់តុងអេខ្លាចអីសូរិស្ដាប់អត់ចាសូរិស្ដាប់អត់អឺចាំចេះសិនអូខេចាំឥឡូវកុំឲ្យខាត់ពេលយូរអញ្ជើញបងប្អូនទាំងអស់គ្នាស្ដាប់នៅបាត់លើកតុងដាក់តុងបាត់សារផាញ់និងមានជ័យបន្តបន្តនៅក្នុងខ្សែវីដេអូដូចតទៅហ្នឹងហើយកុំភ្លេចទេបងប្អូនណាសន្យាមួយខ្ញុំម្នាក់មួយម៉ាត់មកថានឹងរៀនឲ្យចេះអូខេហើយយើងសួរទាំងអស់គ្នាចាចាអញ្ជើញឥឡូវយើងចូលទៅមើលវីដេអូតែម្ដងបាទyeah, the part.
ានចាប់បានតរៀងស័យគឺព្រះរស្មីទាំង5 6ពណ៌ស័យចេញពីព្រះកាយត្រង់ក្រុមរឿងរាជិរុងប្រសើរពវជាឆ្លាតកាចាចាញ់ដល់តែ5 6ពណ៌ត្រង់ឡសោភីកំណានៃព្រះរស្មីកើតដោយបារមីនៃព្រះកាន់ទមីមើលមានដល់ទៀនរុញរៀតាតែនៅជាព្រះពុទ្ធិសັນព្រះស្មីពកៀវLove on high.
ជាមកគន់ត្រៃផងក្នុងលោកា
ព័ទ្ធទាំង៦នេះសោតាប្រែមកកើតជាចំពោះរាមសីទេលិងក្នុងក្រុងគេសំមំយកព័ទ្ធនេះកាន់ជាសេចក្តីហើយទងសាសនាព្រះចិន្តស្រីគេពេញអែនដីដីពោសទីយើញោមរះទៀនសូមគោរពវន្ទាចំពោះទងសាសនាសូមមានបង្គុលជាមេរៀសន្ត្រៃវៀនីក្នុងភពបីសូមហើយយើងញោមប្រញាប់ដល់អាកាន់តាមផ្លូវដែលបូរីជាថាប្រមសុំសួស្តីដោយព្រះបារមីដែលមានអស់ញាំបូអារាSoan Te Aon
ព្រះសម្មាសម្ពុទ្ធ